កីឡាកររួមជើង 4 ឆ្នាំ នៅ Arsenal ប្រាប់ក្លឹបមុនហើយ ថា ខ្លួន ចង់ ចាក់ ចេញ តាមរបាយការណ៍ពី football.london បានចុះផ្សាយថា ខ្សែការពារ Mustafi បានប្រាប់ទៅកាន់ក្លឹប Arsenal រួចជាស្រេចហើយ ថា គេ នឹង បដិសេធ ការ បន្ត កុងត្រាថ្មី ហើយ សុំ ចាក់ ចេញ ត្រឹម បញ្ចប់ រដូវកាល 2020-2021 កងត្រារបស់កីឡាករវ័យ 28 ឆ្នាំ ត្រូវផុតនៅរដូវក្តៅឆ្នាំក្រោយ បែបនេះមានន័យថាសមីខ្លួនអាចមានសិទ្ធិចរចាលក្ខណៈ Pre Contract លើការផ្ទេរចេញឥទ្ធិតម្លៃខ្លួនជាមួយក្លឹបណាមួយជាបណ្ដាត្រឹមខែមករាខាងមុខនេះហើយ តាមប្រភពបានដឹងថាខ្សែការពារកណ្ដាលទំនងជាចង់ផ្ទេរទៅចូលរួមនៅក្លឹបក្នុងក្របខ័ណ្ឌ Serie A ណាមួយ ជាប្រទេសដែលស្ថិតនៅជិតប្រទេសស្វីស ជាកន្លែងប្រពន្ធកូនរបស់គេរស់នៅទីនោះស្រាប់ផងដែរ គួរបញ្ជាក់ថា Mustafi បានផ្ទេរមកចូលរួមនឹង Arsenal ក្នុងតម្លៃខ្លួន 35 លានផោន កាលពីឆ្នាំ 2016 ហើយគិតមកទល់ពេលនេះគេបង្ហាញខ្លួនចំនួន 143 ប្រកួត រកបាន 9 គ្រាប់ និង AC បាន 5 លើង ចាយពេលនៅ Paris Saint-Germain មិនទាន់បាន 2 ឆ្នាំផង Icardi បង្ហើបថា ខ្លួនអាចនឹងវិលទៅកាន់ Italy វិញដោយដើរចូលក្លឹបកំពូលនេះ ក្រុម AC Milan ត្រូវបានគេរាយការណ៍ថា កំពុងរៀបចំផែនការផ្លាស់ប្តូរដ៏គួរឲ្យភ្ញាក់ផ្អើលមួយ សម្រាប់ខ្សែប្រយុទ្ធ Mauro Icardi នៅក្នុងខែមករាខាងមុខនេះ ខណៈពេលដែលភរិយារបស់តារាឆ្នាំក្រុម Paris Saint-Germain រូបនេះ ទទូចចង់ឲ្យក្រុមគ្រួសាររបស់ខ្លួនវិលត្រឡប់ទៅកាន់ប្រទេស Italy វិញ ជាក់ស្ដែង Icardi បានចំណាយពេលអស់ 7 ឆ្នាំ ដើម្បីលេងជាមួយក្រុមគូប្រជែងរួមទីក្រុងរបស់ AC Milan ប៉ុន្តែទោះជាយ៉ាងណានៅទីបំផុតកីឡាករសញ្ជាតិអាសង់ទីនរូបនេះបានសម្រេចចិត្តដើរចាក់ចេញពី Inter Milan កាលពីរដូវក្តៅមុន ដើម្បីចុះហត្ថលេខាលើកិច្ច សន្យារយៈពេល 4 ឆ្នាំ ជាមួយក្រុម Paris Saint-Germain ក្រោយពីអាចរកបាន 20 គ្រាប់ ក្នុងចំណោមការបង្ហាញខ្លួនទាំង 34 ប្រកួត អំឡុងពេលខ្ចីជើងដ៏ជោគជ័យមួយ កាលពីរដូវកាលមុន ហើយយ៉ាងណាមិញបើយោងតាមរបាយការណ៍ចុងក្រោយមួយបានបង្ហាញថា Icardi កំពុងស្ថិតនៅក្នុងគោលដៅកំពូលមួយសម្រាប់ក្រុមរបស់លោក Stefano Pioli ហើយអ្នកចាត់ការក្រុម AC Milan រូបនេះក៏អាចត្រូវជួយសម្រួលដោយប្រព័ន្ធរបស់ខ្សែប្រយុទ្ធរូបនេះផ្ទាល់ផងដែរ នោះគឺនាង Wanda Nara សម្រាប់ការផ្លាស់ប្ដូរដែលអាចទៅរួចមួយនៅក្នុងខែមករាខាងមុខ គួរបញ្ជាក់ថា Nara ដែលធ្លាប់ធ្វើជាទីភ្នាក់ងារបាល់ទាត់ធ្លាប់បាននិយាយថាខ្លួនចង់ឲ្យកូនៗរបស់នាងធំធាត់ឡើងនៅក្នុងប្រទេសអ៊ីតាលី ដោយសារតែនាងធ្លាប់បានរស់នៅទីក្រុង Milan អស់រយៈពេលជាយូរទៅហើយ ពលគឺកំឡុងពេលដែលស្វាមីរបស់នាងលេងឲ្យក្រុម Inter Milan ញ៉ៃចាស់ Richard កំពុងជំរុញឲ្យ Manchester City ព្យាយាមចុះហត្ថលេខាយកអតីតតារាឆ្នាំ Liverpool ម្នាក់មកដោះស្រាយបញ្ហាក្រុម អតីតជើងចាស់លោក Richard បានជំរុញឲ្យក្រុម Manchester City ព្យាយាមធ្វើការចុះហត្ថលេខាលើអតីតខ្សែប្រយុទ្ធរបស់ក្រុមហងក្រហម Liverpool និង Chelsea នោះគឺកីឡាករ Daniel Sturridge មកកាន់ក្លឹប ជាក់ស្ដែងអតីតកីឡាករជំរឿជាតិអង់គ្លេសរូបនេះបច្ចុុប្បន្នកំពុងក្លាយជាកីឡាករដែលគ្មានតម្លៃខ្លួនបន្ទាប់ពីត្រូវបានបញ្ចប់កងត្រាដោយក្លឹបទូគីត្រាប់សនស្ពរកាលពីខែមីនាកន្លងទៅក្រោយរូបគេត្រូវបានគេដាក់បំរាមមិនឲ្យចូលលេងលើទីលានរយៈពេល 4 ខែ បន្ទាប់ពីរកឃើញថាបានរំលោភបំពានលើច្បាប់ល្បែងស៊ីសង គួររំលឹកថាកីឡាករវ័យ 31 ឆ្នាំអាចសុទ្ធបញ្ចូលទីបាន 66 គ្រាប់ ក្នុងចំណោមការបង្ហាញខ្លួនទាំង 160 ប្រកួតឲ្យក្រុម Liverpool និងអាចរកបាន 24 គ្រាប់ ក្នុងការបង្ហាញខ្លួនចំនួន 96 ប្រកួតឲ្យ Chelsea ផងដែរ មិនតែប៉ុណ្ណោះ Sturridge ក៏ធ្លាប់បានចំណាយពេល 3 ឆ្នាំ នៅក្នុងក្រុម Manchester City ផងដែរ ខណៈជើងចាស់លោក Richard ជឿជាក់ថាក្លឹបនៅ Premier League មួយនេះគួរតែពិចារណាចុះហត្ថលេខាលើខ្សែប្រយុទ្ធរូបនេះសាជាថ្មីដើម្បីមកដោះស្រាយបញ្ហានៅក្នុងក្រុមយ៉ាងណាមិញក្រុមរបស់លោក Pep Guardiola បានស៊ូទ្រាំជាមួយនឹងការចាប់ផ្ដើមរដូវកាលថ្មីដ៏លំបាកមួយបន្ទាប់ពីខ្សែប្រយុទ្ធ Sergio Aguero និង Gabriel Jesus បានជួបបញ្ហារបួស ក្រោយ Fabinho របួសម្នាក់ទៀត Klopp បាននិយាយថា ប្រហែលមានតែកីឡាករ 3 រូបនេះទេដែលអាចលេងនៅតំបន់ការពារកណ្ដាលបាន គ្រូបង្វឹកក្រុមហុងក្រហម Liverpool លោក Jurgen Klopp បានសារភាពថាការបាត់បង់កីឡាករ Fabinho ដោយសារតែរបួសគឺជារឿងចុងក្រោយដែលក្រុមរបស់ពួកគាត់ត្រូវប្រឈមមុខបន្ទាប់ពីខ្សែការពារឆ្នាំ Virgil van Dijk ក៏ត្រូវបានអវត្តមានផងដែរសម្រាប់រដូវកាលនេះជាក់ស្ដែងកីឡាករសញ្ជាតិប្រេស៊ីលរូបនេះទំនងអាចនឹងត្រូវសម្រាកក្រៅទីលានផងដែរអំឡុងការទទួលជ័យជំនះដោយលទ្ធផល 2-0 របស់ក្រុម Liverpool ទៅលើក្រុម Manchester United ជាមួយនឹងការរងរបួសសរសៃពួរមិនតែប៉ុណ្ណោះ Fabinho នឹងត្រូវធ្វើតេស្តទៅលើបញ្ហារបួសរបស់គេនៅថ្ងៃស្អែកនេះប៉ុន្តែតារាឆ្នាំរូបនេះត្រូវបានគេរំពឹងថានឹងខកខានការប្រកួតរយៈពេលមួយសប្តាហ៍យ៉ាងតិចខណៈពេលដែលកីឡាករ Joel Matip និងកីឡាករ Van Dijk បច្ចុប្បន្នក៏ស្ថិតនៅក្នុងការព្យាបាលផងដែរហើយមានតែ Joe Gomez ម្នាក់គត់ដែលនៅសល់សម្រាប់ជម្រើសការពារកណ្ដាលរបស់ក្រុមមុនត្រូវប្រឈមមុខជាមួយនឹងក្រុម West Hamតែទោះជាយ៉ាងណាគ្រូបង្វឹកលោក Jurgen Klopp មានទំនុកចិត្តថាគាត់នឹងមានដំណោះស្រាយចំពោះបញ្ហានេះនៅក្នុងក្រុមរបស់ខ្លួនដោយគ្រូបង្វឹកអាល្លឺម៉ង់រូបនេះបង្ហាញភាពជឿជាក់ថាក្នុងចំណោមកីឡាករ Nat Philip, Ree Williams ឬ Billy Cometio អាចបំពេញតួនាទីក្នុងនាមជាអ្នកជំនួសតំណែងរបស់ Fabinho បាននៅតំបន់ការពាររបស់ក្រុមមិនតែប៉ុណ្ណោះលោក Jurgen Klopp បាននិយាយថា Ree Williams ពិតជាធ្វើបានល្អណាស់ហើយបញ្ហាតែមួយគត់ដែលយើងមានឥឡូវនេះគឺយើងនៅសល់ពេល4ថ្ងៃទៀតរហូតចូលដល់ការប្រកួតជាមួយ West Ham ប៉ុន្តែយើងក៏មានជម្រើសផ្សេងទៀតដូចជា Nat Philip និង Billy Cometio ផងដែរពួកគេធ្វើបានយ៉ាងល្អអំឡុងពេលវឹកហាត់ឌីននីចាប់ចំណាត់ថ្នាក់ខ្សែប្រយុទ្ធកណ្ដាលបច្ចុប្បន្នដែលខ្លួនគិតថាល្អផ្ដាច់គេនៅ Premier League ពីលេខ 1 ដល់លេខ 5 កីឡាករចាស់វស្សា Troy Deeney បានបង្ហាញពីឈ្មោះខ្សែប្រយុទ្ធកណ្ដាលទាំង5រូបដែលខ្លួនគិតថាល្អដាច់គេនៅក្នុងក្របខ័ណ្ឌ Premier League នាពេលបច្ចុប្បន្ននេះជាក់ស្ដែង Deeney និងក្រុម Watford ត្រូវបានកាត់ចេញពីក្របខ័ណ្ឌលីគកំពូលកាលពីរដូវកាលមុនប៉ុន្តែមុនពេលត្រូវបានកាត់ចេញនោះខ្សែប្រយុទ្ធវ័យ32ឆ្នាំរូបនេះអាចរកគ្រាប់បាល់បញ្ចូលទីបានចំនួន47គ្រាប់ក្នុងចំណោម5រដូវកាលរបស់ខ្លួននៅ Premier League ដែលធ្វើឲ្យអ្នកគាំទ្រជាច្រើនទទូចថាគាត់គួរតែត្រូវបានការកោះហៅឲ្យចូលក្នុងក្រុមជម្រើសជាតិអង់គ្លេសផងដែរយ៉ាងណាមិញក្នុងនាមជាខ្សែប្រយុទ្ធកណ្ដាលដែលមានបទពិសោធន៍ដ៏ច្រើនមួយរូប Deeney អាចយល់ច្បាស់ពីការលេងក្នុងតំណែងដ៏សំខាន់មួយនេះខណៈគាត់បានសង្កេតឃើញខ្សែប្រយុទ្ធបច្ចុប្បន្នមួយចំនួនដែលកំពុងមានភាពលេចធ្លោជាងគេនៅក្នុងលីគកំពូលអង់គ្លេសផងដែរប៉ុន្តែមិនមានកីឡាករណាម្នាក់ដែលមកពីក្រុម Arsenal ឬ Manchester United នោះទេមិនតែប៉ុណ្ណោះដោយថ្លែងទៅកាន់បទសម្ភាសន៍មួយ Deeney បានធ្វើការចាត់ចំណាត់ថ្នាក់របស់ខ្សែប្រយុទ្ធកណ្ដាលទាំង5រូបដែលខ្លួនគិតថាល្អបំផុតនៅក្នុងលីកក្នុងនោះរួមមានដូចជាលេខ5កីឡាករ Roberto Firmino ដែលមកពីក្លឹប Liverpool លេខ4កីឡាករ Raul Jimenez មកពីក្លឹប Wolvesលេខ3កីឡាករ Jamie Vardy មកពីក្លឹប Leicester លេខ2កីឡាករ Sergio Aguero មកពីក្លឹប Manchester City លេខ1កីឡាករ Harry Kane មកពីក្លឹប Tottenham